ងឆ្ងល់ណាស់ហើយវិញអូននៅនឹកទីបងពេលនេះមិនល្អមែនទេទើបមានមេអូននឹកអីបងតែងតែខ្វាយខ្វល់ពីអូនគិតបារម្ភស្មូននឹកដល់លូនគ្រប់ខ្លាចគ្រូបងទួងចិត្តចូវីតែពេលនេះអូនបែរជានឹកអ្នកចាំបាស្រលាញ់បងសុំកុំរំលឹកអ្នកចាំវាឈឺចាប់ណាពេលអូនរំលឹកបែបនេះព្រោះពេលនេះបងស្រលាញ់អូននឹងប្រលឹងឯដូចអូននៅតែប្រូ